ទឹកផ្លែឈើហ្វ្រេស៊ីពីផ្លែឈើពេត 100% យើងមើលទៅកោះកុងវិញម្ដងបាទមានការភ័យផ្អើលយ៉ាងខ្លាំងស្មានតែគ្រឿងផ្ទុះពេលដឹងការពិតចាស់ហួសចិត្តមានការភ័យផ្អើលមួយជួនមិនស្គាល់មុខបានយកទៅប្លង់ចោលនៅទល់មុខផ្ទះលោកស្រីអភិបាលខេត្តកោះកុងស្មានថាគ្រឿងផ្ទុះផ្អើលសមត្ថកិច្ចចុះមកពាត់មើលបាទចូលមកត្រួតពិនិត្យមើលពេលដឹងការពិតហួសចិត្តតែម្ដងហេតុការណ៍នេះកើតឡើងវេលាម៉ោង6ព្រឹកបាទថ្ងៃទី2ខែឧសភាឆ្នាំ2019នៅចំណុចដីឡូមួយកន្លែងទល់មុខផ្ទះលោកស្រីមិថុនាប៊ូថងអភិបាលខេត្តកោះកុងក្នុងភូមិ4សង្កាត់ដងតុងខេត្តក្រុងខេមរៈភូមិន្ទខេត្តកោះកុងក្រោយពីទទួលបានព័ត៌មាននេះភ្លាមកម្លាំងចម្រុះជាច្រើនអ្នកបានរួមទាំងលោកអធិការក្រុងនិងលោកស្នងការនគរបាលខេត្តបានចាត់កម្លាំងចុះទៅពិនិត្យទីតាំងភ្លាមៗតែម្ដងក្នុងនោះនីរងកាយឡ័យប្រមត្តនកម្រិតធ្ងន់នៃស្នងការដ្ឋាននគរបាលខេត្តបាត់ដំបងសំទោសខេត្តបាទខេត្តកោះកុងបានប្រាប់សារព័ត៌មានក្នុងសកថាលទ្ធផលនៃការត្រួតពិនិត្យគឺវ៉ាលីចំនួន4គឺពុំមានគ្រឿងផ្ទុះអ្វីគួរឲ្យកត់សម្គាល់នោះទេគឺមានតែសម្លៀកបំពាក់បុរសនិងនារីព្រមទាំងគ្រឿងសម្អាងខ្លួនប៉ុណ្ណោះហើយមិនទាន់បានដឹងថាជាកម្មសិទ្ធិរបស់ពលរដ្ឋខ្មែរឬក៏បរទេសនៅឡើយទេហើយក៏ត្រូវបានយកទៅទីសាធារណៈនៅអធិការដ្ឋានក្រុងខេមរៈភូមិន្ទដើម្បីស្វែងរកម្ចាស់មកទទួលយកទៅវិញបាទអញ្ចឹងនេះជាសម្ភារៈដែលបងប្អូនធ្វើដំណើរតាមផ្លូវហើយទៅចុះចតទៅភ្លេចណាបាទបាទហើយយើងឆ្ងល់ចេះថានៅមុខផ្ទះបាទទល់មុខផ្ទះលោកស្រីអាបាលពូថងហើយធម្មតាផ្ទះលោកស្រីអាបាលខេត្តត្រូវមានសន្តិសុខយាមហ៎បាទមានប៉ូលីសមានអីការពារបាទសុវត្ថិភាពរបស់ថ្នាក់ដឹកនាំខេត្តប៉ុន្តែបែរជាអត់ដឹងរឿងទៅវិញហើយបែរជាធ្វើឲ្យមានការភ័យព្រួយបារម្ភទៅវិញបាទអញ្ចឹងបានថាអ្វីដែលយើងគិតមើលនោះគឺវាជារឿងអស់សំណោចមែនបាទអស់សំណោចទាំងអ្នកការពារសុវត្ថិភាពផ្ទះលោកស្រីអាបាលខេត្តហើយអស់សំណោចទាំងសមាជិកដែលគាត់ប្រឹងប្រែងញាប់ដៃញាប់ជើងណាប្រយ័ត្នណាអូមានបញ្ហាប៉ះពាល់ដល់លោកអាបាលខេត្តណាដល់លោកស្រីអាបាលខេត្តណាតែមើលដល់តែមើលមានស្អីអត់ផងខោលៀបកាក់សាបាទប៉ុន្តែប៉ះពាល់មួយសំខាន់ទៀតគឺសន្តិសុខសុវត្ថិភាពបាទគឺសន្តិសុខសុវត្ថិភាពអាបាលខេត្តគឺបើសិនជាបើសមាជិកដែលជាអ្នកការពារលោកស្រីយឹមទាវអាបាលខេត្តនោះហាក់បីដូចជាប៉ះល្វើយបាទធ្វើមិនដឹងមិនរឿងមិនដឹងមិនលឺហើយមិនយកចិត្តដាក់នោះហាក់បីដូចជាបណ្ដោយឲ្យអ្នកណាយកក្របបៃក្របមីទៅដាក់ខ្វាយផ្ទះបានស្អីចិត្តណាបាទអនាគតណាបាទបាទព្រោះថាបើអង្គរៈម៉ាក់នេះមិនដឹងទៅទុកចិត្តមិនទុកចិត្តបាទតោះបាទមិនសួរសួរបើសិនមានគ្រឿងផ្ទុះអីហ្នឹងហើយអត់ទេយើងចង់និយាយថាអញ្ចឹងគេយកទៅដាក់អីលោកស្រីកំពុងធ្វើការអីបាទដើម្បីប្រជាពលរដ្ឋឲ្យដល់ពេលបែរជាកងការពារបែបជាតែមិនដឹងមិនលឺអត់ដឹងស្អែដល់អត់មានភ្លឺឡើងមិនដឹងថាអូចឹងហ្នឹងយើងត្រូវដឹងថាជុំវិញគឺត្រូវថាការពារសុខភាពមេរបស់យើងបាទបាទអរគុណយើងមិនបន្ទោសទេប៉ុន្តែសូមអបអរសាទរចំពោះសមាជិកដែលប្រឹងប្រែងបាទត្រួតពិនិត្យបាទរហូតដល់បានទទួលផលិតផលបាទយ៉ាងល្អប្រសើរចំពោះសុខភាពរបស់លោកស្រីផងដែរបាទ